ក្រុមហ៊ុនចិននិងកំទេចក្រញូងមួយដើមដែលមានអាយុកាលជាង100ឆ្នាំនៅក្នុងវត្តប្រាសាទខ្ញុំមិនបានទៅហ៊ានកំទេចដល់ក្នុងវត្តទៀតបាទធំចា៎ប្រជាពលរដ្ឋនៅភូមិប្រាលឃុំតានីស្រុកអង្គជ័យខេត្តកំពតលើកគ្នាមិនអោយក្រុមហ៊ុនចិនចូលកាប់ឈើក្រញូងក្នុងវត្តដែលជាកេរដំណែលរបស់ដូនតាពួកគាត់តាំងពីបរមបុរាណមកហើយនៅព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2018អ្នកស្រុកអង្គជ័យខេត្តកំពតបាននាំគ្នាមកឃាត់មិនអោយក្រុមហ៊ុនចិនដែលយកឡានស្ទូចនិងម៉ាស៊ីនអាឈើចូលទៅកាប់ដើមក្រញូងក្នុងវត្តប្រាសាទក្នុងភូមិឃុំរបស់គាត់ដែលដើមក្រញូងនោះដុះក្នុងវត្តខាងលើមានអាយុកាលរាប់រយឆ្នាំមកហើយហើយក៏ជាកេរដំណែលរបស់ដូនតាពួកគាត់តកូនតចៅហេតុអ្វីក៏មានក្រុមហ៊ុនចិនហ៊ានចុះទៅកាប់គាស់ឆៅបែបនេះពួកគាត់សុំសំណូមពរឲ្យអាជ្ញាធរពាក់ព័ន្ធគួរតែបើកផ្នែកចុះទៅត្រួតពិនិត្យក្រុមហ៊ុនចិនខាងលើនេះផងពួកគាត់មិនចង់ឲ្យបាត់បង់កេរដំណែលដូនតាដែលបន្សល់ទុកឲ្យកូនចៅនោះទេបាទវាជាការគួរឲ្យសោកស្ដាយចំពោះអាជ្ញាធរដែលកុំនិយាយថាលោកមិនដឹងចា៎ប្រហែលជាមានការខុបខិតណាមួយបាទពីមន្ត្រីបាទគេថាមន្ត្រីក្រសួងពៅបាទគេថាស្ងោចិនណាំដោះចា៎បាទចំណុចទាំងនេះបើសិនជាយើងនិទានរឿងអ្វីឆ្ងាយបាទគ្រាន់ថាលពើដែលស្ងោចិនណាំដោះនោះពីមានរឿងរបស់វាបាទតែទៅជួលោកធ្លាប់លើកមកហើយរឿងក្រលពើនេះបាទបាទណាគេថារឿងស្ដេចមួយអង្គបាទរឿងនឹងវិញចឹងគេថាស្ដេចមួយអង្គឧទានបានន័យថាឧទានមន្ត្រីមួយសោះបាទដើម្បីពិភពជារឿងក្នុងហ្នឹងបាទបាទស្ដេចមួយអង្គនោះគឺឲ្យអាមាត់នេះទៀតថោងក្នុងវាំងហ្នឹងចាត់កិច្ចការធ្វើការងារមួយហើយលោកព្រះអង្គបានស្ងោរកលពើហ្នឹងឲ្យយកទៅដាំចាហើយមន្ត្រីមួយនោះគាត់ថាមួយឆ្នាំក្រោយមកមួយឆ្នាំក្រោយមកហៅមន្ត្រីមកប្រជុំថាម៉េចហើយលពើដែលយើងឲ្យអស់លោកមន្ត្រីទាំងអស់យកទៅដាំដោះបានប៉ុណ្ណាហើយចាបាទមន្ត្រីមួយនោះដឹកមកទៅកតេះព្រះអង្គឲ្យព្រះអង្គដោះនោះដោះល្អមែនតើព្រះអង្គព្រះអង្គមានសេចក្តីជ្រះថ្លាណាស់ដែលបានឲ្យមន្ត្រីដូចខ្ញុំកាណាបកោណាអញ្ចឹងមានភាពរីចម្រើនធ្វើឲ្យប្រទេសរីចម្រើនចាតែមន្ត្រីមួយទៀតគាត់ថាមកហើយខាងមន្ត្រីមកខាងទៀតខាងកសិកម្មមកបាទដាំដោះយ៉ាងម៉េចហើយណាមន្ត្រីខាងពាណិជ្ជកម្មគេថាល្អមន្ត្រីកសិកម្មគេថាល្អអញ្ចឹងណាហើយល្អយ៉ាងម៉េចអូដោះនោះដោះឲ្យព្រះអង្គឥឡូវព្រះអង្គអាចសោយបានខ្ញុំបកោណាយកមកត្រួយស្អីឯណាផ្លែផ្លែក៏មានត្រួយក៏មានតែហ្នឹងហើយអូបែងចែកគ្នាតែមន្ត្រីមួយទៀតបាទក្នុងនោះចំណោមនោះជាច្រើនឆ្លោយល្អហើយមន្ត្រីមួយពីរនោះឬក៏មកកភ្លុះដែលគាត់ស្មោះត្រង់នោះចាគាត់ថាតាមមកដោះមិនអីមន្ត្រីនោះមិនក៏នៅគៀនឆ្ងាយម៉េចកោណាខ្លៃសេះដាំមិនដោះទេព្រោះព្រះអង្គស្ងោឆ្អិនហើយចា៎ហ្នឹងហើយមន្ត្រីក្រលពើគឺបែបនេះបាទបាទដាំដោះបានទាំងឡានដាំដោះបានទាំងកោយុនបាទទាំងកោយុនទាំងអីហ្នឹងបាទហើយមន្ត្រីដែលស្មោះត្រង់នោះគឺឆ្លើយត្រង់ណោះព្រះអង្គអើយដាំមិនបានទេព្រោះព្រះអង្គស្ងោឆ្អិនហើយចា៎បាទល្អបើជំនន់នោះគេឲ្យយកមន្ត្រីដាំដោះបានល្អនោះយកទៅឲ្យសេះមិនច្រោះយើងឲ្យតម្រៃជន់បាទព្រោះរបស់នេះយើងឲ្យអស់លោកទៅធ្វើថាយ៉ាងម៉េចអានេះរឿងនីតិមួយដែលដំណើរតគ្នាមកបាទខ្ញុំយល់បានខ្លះក៏ណែនាំតាមហ្នឹងគឺអ្វីដែលពិតអ្វីដែលធ្វើធានំនឹងនិយាយបាទចំណុចនេះដូចជារឿងក្នុងវត្តនេះមិនគណៈកម្មការវត្តស៊ីសុខជាមួយនឹងប្រធានមន្ទីរអឺមន្ទីរអីខាងខេត្តអីគេខេត្តកំពតណាបាទមិនសុខស៊ីគ្នាស៊ីសុខគ្នារឿងដើមកញូមកដើមហ្នឹងកញូមកដើមហ្នឹងមានតម្លៃប្រមាណហើយរាប់សិបឆ្នាំមកហើយអស់លោកនាំនេះព្រួតបាទបានន័យថាកំទេចចោលមកទៅព្រោះទុកខ្លាចអាលំខូចវត្តមានលេសបាទពិតជាមានលេសបាទតែលេសទាំងនោះបាទលេសទាំងនេះលោកបានកំពុងតែធ្វើឲ្យបាត់បាទបាត់អីសម្បត្តិរបស់ដូនតាដែលបន្សល់ទុកមកបាទសូម្បីតែអង្គរវត្ត
đang chơi đại đọc lơ kê mình hiên vô chênh phong à lô chà ba bro ấy vô phát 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 cả nà cặp lùng viên tới thưa ai phát phát khôi ba bảo sát bảo ran hay à nít đám đám tục chiên hôm nay là con trai mơ thân nè đám cái nhu mà nơi khai bao dương cầm bó đấy bạn đó hả chà chẳng nông nụ dương cầm bằng chân chọn chơi từ lưu bằng trây na đại lọ đấy dương có đang thái nì dưới dùm bố bằng trây đáy kẻ cho bằng dương đọc và mà trây có là bơ sau cho nằm đọc thì ông bàn thằng lan và bàn thằng là ba thằng cô dân bàn thằng là mò và chân dương cầm bằng tòi bàn về sai đấy.